សនិកជនយើងទើបទទួលបានព័ត៌មានបន្ទាន់មួយមជ្ឈមណ្ឌលសម្រាប់សម្រួលប្រឆាំងការឆោបបោកនៃនគរបាលប្រឆាំងបទល្មើសពាណិជ្ជកម្មបានបើកប្រតិបត្តិការរួមបង្ក្រាបក្រុមឆោបបោកឆ្លងដែននិងឆ្មក់ចូលទីតាំងច្រើនកន្លែងសង្ស័យពាក់ព័ន្ធនឹងការឆោបបោកតាមទូរស័ព្ទ Open Platform កញ្ញាលាវយៀនUSNK អរគុណចាងជាយានបាទប៉ូលីសមានចំណាត់ការបន្ថែមយើងនឹងជូនព័ត៌មានថ្មីៗបន្តទៀតឥឡូវចូលមកសិទ្ធិយកជាងវិញលោកគូអាចបន្តការពិភាក្សាមុននេះបានហើយអ្វីដែលខ្ញុំនិយាយបានគឺរាល់ជំហាននៃការលក់ភាគហ៊ុនរបស់ 4E គឺធ្វើឡើងត្រឹមត្រូវតាមច្បាប់គ្រប់គ្នាគឺមានសិទ្ធិជំទាស់នឹងយើងប៉ុន្តែត្រូវតែមានផុសតាងមានព័ត៌មានបន្ទាន់មួយពីកន្លែងកាត់ហេតុយ៉ាងម៉េចវិនហ៊ុយសិនគិតថាធ្វើអញ្ចឹងអាចឲ្យខ្ញុំច្រឡោតខឹងមែនទេមនុស្សមើលកាន់តែច្រើនអ្នកទិញភាគហ៊ុនកាន់តែច្រើនខ្ញុំមានបំណងល្អទេភ្នាក់ងារចំណាក់ស្រុកដែលនៅពីក្រោយខ្នងខ្ញុំនេះប៉ូលីសមានមូលដ្ឋានសង្ស័យជាប់ពាក់ព័ន្ធនឹងក្រុមឆោបបោកប៉ូលីសប្រឆាំងបទល្មើសពាណិជ្ជកម្មទើបតែបញ្ចាំងតពី Open Platform ឥឡូវមកដល់ប៉ុស្តិ៍ទៀតមិនចំផ្សាយ8ប៉ុស្តិ៍រួមគ្នានាងបញ្ចាំងរឿងរ៉ាវប្រភេទហ្នឹងគឺចង់ថាខ្ញុំជាពួកបងប្រាស់នរណាក៏បានកាត់រូបរបស់ខ្ញុំត្រឡប់មកវិញខ្ញុំជា CEO នៃក្រុមហ៊ុនមេឋានៈធំជាងនាយកម្នាក់នេះដំណើរការរកខ្ញុំចូលនឹងបានឡើងតំណែងសំមុខឯងឡាយមួយទៀតត្រៀមរួចហើយមើលទៅគ្មានអ្នកចង់ឡើងតំណែងទេបញ្ចាំងមិនឲ្យបញ្ចាំងនេះជាការសុភារបស់ខ្ញុំមិនឲ្យហួសខ្ញុំទេប្រតិបត្តិការនេះប៉ូលីសដកហូតបានសាច់ប្រាក់សុទ្ធនិងវ៉ាឡេតយ៉ាងច្រើនព្រមទាំងកុំព្យូទ័រ tablet និងទូរស័ព្ទជាច្រើនគ្រឿងសរុបជាទឹកប្រាក់$150,000នាងខ្ញុំចាងស៊ីវអ៊ីអ្នកកាសែត Sky លេខចិត្តភ្លេចប្រាប់លោកឲ្យបានដឹងគ្រប់ប៉ុស្តិ៍ហុងកុងកំពុងផ្សាយផ្ទាល់រឿងនេះព្រមគ្នាមានន័យថាគ្រប់បញ្ជាក់ទូរទស្សន៍គ្រប់ប៉ុស្តិ៍និងសារព័ត៌មានអនឡាញកំពុងបញ្ចាំងពីខ្ញុំគ្រប់កាមេរ៉ាកំពុងផ្ដោតទៅលោកបើដើរចេញទូទាំងហុងកុងនឹងឃើញថាលោកចង់រត់គេចចាំនៅលោករត់ទៅណាបានកាមេរ៉ាមួយថតប្លង់គៀកទៅរក Kingston ខ្ញុំ
ខ្ញុំបារម្ភគឺបើការឆោបបោកទាំងអស់ជាផ្នែកនៃខ្សែស្រឡាយតែមួយទោះជាប៉ូលីសបង្ក្រាបបានក្រុមហ៊ុនមួយក៏ក្រុមហ៊ុនផ្សេងទៀតដឹងខ្លួនទាន់ហើយយករួចខ្លួនបំផ្លាញផតតាំងហើយរត់បាត់សមោលការខំប្រឹងយើងនឹងអាសាបងអាចទេបើធ្វើសកម្មភាពស្របគ្នាតែមួយខ្ញុំថាប៉ូលីសអាចសម្រួលជាមួយគ្រប់អង្គភាពពាក់ព័ន្ធបាននេះមិនមែនជាបញ្ហាទេដែលជាបញ្ហាគឺប្រព័ន្ធផ្សព្វផ្សាយមានតែអ្នកចង់ផ្សាយមុនគេធ្វើយ៉ាងណាដើម្បីធានាព័ត៌មានមិនបែកធ្លាយមុនកំណត់ចាបើខ្ញុំចេញមកហៅពួកគេមកធ្វើការផ្សាយបន្តផ្ទាល់រួមគ្នា8ប៉ុស្តិ៍រួមគ្នាដោយកម្មវិធីសម្ភាសរបស់ម្ដាមលើកមុនប៉ុណ្ណឹងទេលើកនេះយើងនឹងបញ្ជូនតាមវិទ្យុស្ថានីយ៍អនឡាញគ្រប់បណ្ដាញដែលមានការផ្សាយបន្តផ្ទាល់វិស័យនេះគ្រប់គ្នាដណ្ដើមគ្នាផ្សាយផ្ដាច់មុខហៅមកសហការគ្នាបាត់នេះមិនងាយទេយើងអាចប្រើរឿងស្រីយុផាធ្វើជំនួយយ៉ាងណានេះក៏ជារឿងក្តីធំមួយស្ថាប័នសន្តិសុខនិងសារព័ត៌មានអាចយកហេតុផលសន្តិសុខសាធារណៈបង្រួមការចេញផ្សាយតែមួយត្រូវហើយកាលណាតែពួកគេចូលរួមនឹងទទួលបានព័ត៌មានមិនណាដែលថាមិនព្រមពួកគេច្បាស់ជាសហការខ្ញុំដឹងថាព័ត៌មានផ្ដោតលើការយកបានមុនគេកន្លងមកយើងដណ្ដើមធនធានព័ត៌មានពីគ្នាថែមទាំងធ្លាប់ប៉ះទង្គិចគ្នាទៀតតែលើកនេះគឺខុសគ្នាព្រោះអ្វីដែលក្រុមហ៊ុនយូផាកំពុងធ្វើគឺកំពុងតែធ្វើបាបមនុស្សស្លូតត្រង់ជាច្រើននៅក្នុងសង្គមយើងថាមិនត្រូវថ្ងៃណាមួយអាចនឹងប៉ះចំសញ្ញារបស់យើងតែយើងត្រូវរួមគ្នាជាធ្លុងមួយប្រើអំណាចប្រព័ន្ធផ្សព្វផ្សាយលាតត្រដាងរឿងនេះឲ្យអស់លោកគូពាក់ព័ន្ធនឹងព័ត៌មានយើងទៅផ្សព្វផ្សាយលោកយល់បែបណាដែរទាំងនេះអត់ពាក់ព័ន្ធនឹងខ្ញុំទេហេតុអីត្រូវមកសួរខ្ញុំអាចថាវាពាក់ព័ន្ធនឹងលោកហើយលោកមិនទាន់ដឹងខ្លួនដែរទេបណ្ដាញឆាបបោកតាមប្រព័ន្ធទូរស័ព្ទឆ្លងដែនដែលប៉ូលីសបានលើកឡើងមានទីស្នាក់ការនៅតំបន់ស្រីយូផាហើយនោះជាបេះដូងនៃបណ្ដាញឈ្មោះកណ្ដាលដែលលោកបានជួលភ្នាក់ងារសិក្សានៅក្រៅប្រទេសនេះភ្នាក់ងារធានារ៉ាប់រងការសិននៅផ្សេងទៀតបណ្ដាញទំនាក់ទំនងរបស់ខ្ញុំពួកគេតែមានអ្នកចាប់អារម្មណ៍វាខុសប្រក្រតីទេរកបានហើយខ្ញុំអេតបុគ្គលិកម្នាក់នេះចូលតាមតារាងបណ្ដាញវាក៏បង្ហាញគំរូថ្មីមួយមេកាយគេជាប្រធានក្រុមហ៊ុនមានតែសម្បកមួយកាន់កាប់ភ្នាក់ងាររៀនក្រៅប្រទេសដោយប្រយោលប្រធាននោះស្ថិតក្នុងបញ្ជីខ្មៅដែលអន្តរជាតិតាមចាប់ខ្លួននិងជាមេធំម្នាក់នៅស្រីយុផាក់ Bingo លោកគូមើលទៅលោកដូចជាយល់ត្រង់នេះមានពាក់ព័ន្ធគ្នាស្អិតរមួតមានរចនាសម្ព័ន្ធចាត់តាំងច្បាស់លាស់ស្ថិតនៅពីក្រោយជាមួយសាច់ប្រាក់ដែលបង្វិលចុះឡើងលោកគូចៅហួរតែលោកដឹងអំពីរឿងនេះបានច្បាស់កម្រិតណាដែរទៅរាល់ភាពត្រឹមត្រូវនៃតារាងមួយនេះខ្ញុំត្រូវពិភាក្សានៅក្រុមការងារច្បាប់និងហិរញ្ញវត្ថុរបស់ខ្ញុំមុននឹងឆ្លើយនេះខ្ញុំចង់សួរថាឈ្មោះកណ្ដាលម្នាក់នេះលោកអ្នករើសមែនទេគឺស្ថាបនិកមូលនិធិ Richard O ជាអ្នករើសអញ្ចឹងតើលោកនិង Richard O ម្នាក់នេះស្គាល់គ្នាច្បាស់កម្រិតណាទៅជាដៃគូអាជីវកម្មតាក់ទងជាមួយនឹង FUE ប៉ុណ្ណោះជំនួយគេផ្សេងខ្ញុំបណ្ដាសួរណត់ឬម្យ៉ាងទៀតលោកមិនបានដឹងពីប្រវត្តិឬប្រភពលុយរបស់គេឲ្យបានច្បាស់លាស់ផងតែលោកនៅតែខំប្រឹងជួយគេលក់មូលនិធិ FUE នេះទៀតខ្ញុំនិយាយអញ្ចឹងត្រូវទេខ្ញុំសូមបញ្ជាក់កិច្ចសហការខ្ញុំកម្រិតត្រឹមតែ FUE តែប៉ុណ្ណោះលោកគូសង្ឃឹមថាលោកគិតឲ្យច្បាស់មុននឹងឆ្លើយព្រោះថាប្រសិនបើមូលនិធិ FUE មានល្មើសនឹងបទបញ្ញត្តិណាមួយលោកនឹងជាអ្នកដែលទទួលខុសត្រូវកញ្ញាម៉ានខ្ញុំក៏សង្ឃឹមថានាងគិតឲ្យបានច្បាស់មុនសួរសំណួរដូចគ្នាឥឡូវនាងកំពុងតែចោទខ្ញុំជាប់ពាក់ព័ន្ធនឹងក្រុមឆោបបោកនេះគឺជាការចោទដ៏ធ្ងន់ធ្ងរបំផុតបើគ្មានផតតាំងទេនោះស្មើនឹងបរិហាគេហើយខ្ញុំនឹងទាមទារសំណងខូចខាតទាំងអស់នោះរាល់សំណួរវិញហ៊ូសិនខ្ញុំសួរតែមានផតតាំងយើងជានិច្ចខ្ញុំនឹងទទួលខុសត្រូវរាល់គ្រប់ពាក្យពេចន៍ដែលខ្ញុំបាននិយាយនៅយប់នេះចុះលោកខ្ញុំអាចផ្ដល់ឯកសារទាំងអស់ដែលពាក់ព័ន្ធនឹងប្រភពលុយតែស្ដាប់វាហើយនៅលោកគូសូមឆ្លើយនឹងសំណួរខ្ញុំត្រូវពិភាក្សានឹងក្រុមការងារច្បាប់ហើយនៅផ្នែកហិរញ្ញវត្ថុជាមុនសិនទើបអាចឆ្លើយរឿងនេះបានលោកចុះឈ្មោះផ្ទៃក្នុងរួចហើយនឹងដាក់ពាក្យចុះទីផ្សារហ៊ុនទៀតឥឡូវតែមកប្រាប់ថាលោកនឹងទៅពិនិត្យជាមួយផ្នែកច្បាប់ថាតើប្រភពលុយមានបញ្ហាឬក៏អត់អញ្ចឹងហ៎មិនអាចតែដឹងហីយើងសូមសម្រាប់បន្តិចសិនពួកយើងនឹងត្រឡប់មកវិញបន្តសម្ភាសន៍នៅលោកគូចៅហួរបន្តិចទៀតជួបគ្នាខាត់សម្រាប់ពាណិជ្ជកម្ម10នាទីគេចាស់តែក្រំហើយអរគុណគ្រប់គ្នាសម្រាប់ការគាំទ្រ
សុំទោសណាសូមអធិស្ឋានដឹងហើយត្រឡប់ទៅមុនចុះ ចាប់ផ្ដើមពីត្រង់នេះ អញ្ចឹងអាស្រ័យលើចំណាត់ការការិយាល័យសន្តិសុខហើយ មុនមិនទាន់មានផុសតាំងរឹងរដ្ឋាភិបាលហុងកុងមិនអាចសម្រុកចូលទីលើកនេះខ្ញុំនឹងចងក្រងរាល់អ្វីដែលសារព័ត៌មានធំៗរកបានបញ្ជូនទៅរួមគ្នាវានឹងជាចំណុចទម្លុះឲ្យពួកយើង តើមានសង្ឃឹមថានឹងមានប្រតិបត្តិការរួមគ្នាឆ្លងដែនដើម្បីជួយអៃវ៉ានិងអ្នកផ្សេងទេ ខ្ញុំនឹងបញ្ចូលលោកប្រធាន គ្រប់គ្នាត្រូវធ្វើសកម្មភាពឲ្យស្របគ្នាយើងត្រូវតែកំទេចពួកភ្នាក់ងារនៅហុងកុងស្របនឹងពេលសម្រុកចូលស្រីយូផាប្រកាសណាស់វិធីសាស្ត្រតែមួយមិនអាចទុកពេលឲ្យភាគីណាមួយកំទេចផុសតាំងបានទេ រឿងនេះជាប់ពាក់ព័ន្ធនឹងភាគីច្រើនណាស់ខ្ញុំមិនធានាថានឹងកើតឡើង 100% ទេតែនឹងព្យាយាម ហើយលោកលី រីឆាតអូ ហើយសុំទោស ហើយពតធំពុតជាមិនខុសបំណងមែនสายព័ត៌មានគួររន្ធត់ជាងមើលរឿងខ្មោចទៅទៀតគ្រប់ពាក្យពេចន៍បងម៉ែនគឺស្ទើរតែសម្ដៅទៅលើលោកអស្ចារ្យណាស់ ចង់រុញកំហុសដាក់ខ្ញុំ លោកជឿនាងតែបែរជាមិនជឿខ្ញុំ ព័ត៌មានផ្សាយពេញនឹងហើយ បើចឹងបាននេះថាខ្ញុំជាអ្នកនៃជឿគ្រប់ប៉ុស្តិ៍គឺផ្សាយដូចគ្នាមិននឹងអាចคล้ายคล้ายលេចទៅថាលោកមិនមែនជាអ្នកសារព័ត៌មាននៅចាំសម្ដីដែលលោកធ្លាប់បង្រៀនខ្ញុំដែរទេបើនិយាយពីព័ត៌មានលោកមិនដឹងខ្យល់ស្អីឡើយ អញ្ចឹងកុំបន្ទោសដល់ខ្ញុំដកខ្លួន ខ្ញុំធ្លាប់តែគិតថាការសហការរបស់ពួកយើងគឺបែរទៅលើទំនុកចិត្តការពិតទៅគឺគ្រាន់តែជាជំនួយក៏ប៉ុន្តែត្រឹមជំនួយគឺល្អហើយគ្រប់យ៉ាងត្រូវតែមានសនិងខ្មៅច្បាស់លាស់នឹងកិច្ចសន្យាទាំងនោះគឺសុទ្ធតែលោកជាអ្នកសញ្ញេចាំទេមិនពាក់ព័ន្ធនឹងខ្ញុំឡើយហើយក៏មិនចាំបាច់ភ័យនោះដែរ ពួកយើងជិះទូកតែមួយខ្ញុំនឹងឈរនៅក្បែរលោកបើលោកមិនឆ្លើយទីនោះខ្ញុំនឹងឡើងទៅឆ្លើយ គួរតែកម្លាំងទៅអីបន្ទប់ផ្សាយជាតំបន់របស់នាង ប៉ុន្តែខ្ញុំចូលចិត្តវិបកទៅវិញខ្លាំងណាស់នៅពេលដែលខ្ញុំស្ថិតនៅលើទឹកដីអ្នកដទៃបើមិនចង់មានវាសនាដូចជាគេទីនោះទៅជាមួយខ្ញុំទៅ បងម៉ែនបើកញ្ញាមានសំណួរច្រើនបែបនេះបើចង់សួរខ្ញុំផ្ទាល់ទៅ លោកព្រមចេញមកក្នុងកាមេរ៉ាទស្សនិកជនចូលចិត្តបានទេបំពាក់ម៉ែឲ្យគាត់ទៅសូមចេញ បងម៉ែនតាក់ទងទៅអាយវ៉ាន់មិនបានទេធ្វើមិនទៅ លេងតាមដំណើរចាំខ្ញុំផ្ដល់សញ្ញា ផ្សាយក្នុងពេល10វិនាទីទៀត 10 9 8 7 6 5 4 ស្វាគមន៍ជាថ្មីមកកាន់ព័ត៌មានមាសនាពេលនេះក្រៅពីនាងខ្ញុំនិងលោកគូចៅហួនយើងមានភ្ញៀវថ្មីម្នាក់ទៀតអញ្ជើញចូលរួមគឺស្ថាបនិកមូលនិធិ FUI លោករីឆាតអូស្វាគមន៍រីឆាត ហ៊ីយ៉ាពិតជាមានកិត្តិយសណាស់សម្រាប់ខ្ញុំចូលចិត្តមើលបងម៉ែនរាយការណ៍ព័ត៌មានខ្លាំងណាស់មិនដែលគិតថាគាត់អាចជិះខ្ញុំមកសម្ភាសសោះមានអារម្មណ៍ដូចក្តីសម័យខ្លាចទៅជាការពិតយ៉ាងចឹង រីឆាតមិនសម្រាប់មិញនេះខ្ញុំបានចាប់សួរសំណួរមួយចំនួនពីក្រុមហ៊ុនលោកខ្ញុំសូមសួរ បានហើយខ្ញុំនឹងឆ្លើយរាល់សំណួរទាំងអស់តាមត្រង់បញ្ហាឈ្មួញកណ្ដាលដែលកញ្ញាលើកឡើងមុននេះពួកគេមិនមែនជាដៃគូសហការជាមួយនឹងមូលនិធិយើងឡើយត្រឹមជាទំនាក់ទំនងក្នុងនាមជាអ្នកជួយចិត្តពួកយើងគឺជួលពួកគេឲ្យមកចាត់ចែងរឿងពីហ៊ុនដើមរបស់ពួកយើងឧបមាថាពួកគេមានបញ្ហាពិតមែននោះមិនពាក់ព័ន្ធជាមួយនឹងពួកយើងឡើយ អញ្ចឹងលោកចង់ថាមិនចង់ទទួលខុសត្រូវទេ Kingston ពួកយើងនឹងអនុវត្តទៅតាមច្បាប់និងបទបញ្ញត្តិហើយនឹងខំប្រឹងការពារផលប្រយោជន៍គ្រប់គ្នា ជ្រើសជាស្ថាបនិកមូលនិធិ
ធិនៅទីនេះស្រាប់ក្នុងនាមជាតំណាងឲ្យទស្សនិកជនខ្ញុំសូមសួរនៅអ្វីដែលគ្រប់គ្នាចង់ដឹងបំផុតតើលោកព្រមបង្ហាញតារាងវិនិយោគនិងប្រភពទុនមូលនិធិ FUE ជាសាធារណៈទេនោះជាព័ត៌មានសម្ងាត់សម្រាប់អាជីវកម្មមានតែអាជ្ញាធរទេទើបអាចមើលបានអញ្ចឹងខ្ញុំសួរដល់ក្តីចង់ដឹងលោកធ្លាប់លើតំបន់ស្រីយូទេជារឿងដែលព័ត៌មានទើបតែចុះផ្សាយមុននោះហើយយ៉ាគឺគួរឲ្យខ្លាចណាស់ធ្លាប់តែទីនោះហ៎កាលណាដែលចូលទៅហើយនោះគឺចេញមកវិញមិនបានហើយកុំចូលមកលេងសើចអីមិនទាន់មានដំណឹងពីអាយវ៉ាន់ចាក់វីដេអូហងយាទៅគ្មានរូបភាពអាយវ៉ាន់ទេចាក់វីដេអូហងយាទៅតើតើណាអ្វីដែលកំពុងតែកើតឡើងនៅស្រីយូពួកយើងទទួលបានវីដេអូផ្ដាច់មុខមួយចំនួនដំបងឡើងក្រុមការងារប្រាប់ថាមានការងារនៅក្រៅក្រុងជាផលិតកម្មលំដាប់កម្ពស់គ្រប់យ៉ាងសម្ងាត់បំផុតពួកគេថែមទាំងចាប់មនុស្សធ្វើជាច្បាប់បងម៉ែកញ្ញាចិត្តល្អណាស់ដែលខំស៊ូនាំរឿងនេះខ្ញុំមិនតាន់បានចាប់ផ្ដើមទេហើយមិនចាំបាច់ខំប្រឹងតស៊ូឡើយគ្រាន់តែអានតាមនេះទៅគឺបានហើយមួយម៉ាត់ក៏មិនឲ្យបដូរដែរគាត់ថាខ្លួនជាម្ចាស់ភាគហ៊ុនធំ SNK ហើយចង់ធ្វើតាមក្បាលវ៉ាល់នេះគឺជាមិត្តដែលនាងមែនទេអានឬមួយក៏មិនអានគឺស្រេចទៅលើនាងទេត្រឡប់មកវិញក្នុងពេល5 4ហេបងម៉ែនមិនអីទេហ៎ចាក់ផ្ដើមថតហើយកំពុង live ណាថ្មីនេះការបោះផ្សាយលោកមូលនិធិ FUE បានក្លាយជាប្រធានបទដ៏ក្តៅកគុកពេញទីក្រុងស្ថាបនិក Richard O បានការកាត់សរសើរថាជាអ្នកជំនួញពូកែអ្នកខ្លះថែមទាំងនិយាយថាលោកជាមនុស្សមានដងខ្លួនមាស FUE បានអះអាងថាទទួលផលចំណេញ 30% ប្រចាំឆ្នាំអញ្ចឹងតើអ្វីទៅជាយុទ្ធសាស្ត្រសម្ងាត់លោកជាជំនឿចិត្តដែលមករង្គូរង្គឺខ្ញុំដឹងថាអ្នកមួយចំនួនមិនជឿខ្ញុំឡើយរួមទាំងកញ្ញាផងដែរតែខ្ញុំមិនបោះបង់នោះទេខ្ញុំនឹងបង្ហាញឲ្យឃើញតាមសកម្មភាពជាក់ស្ដែងដែលមានភាពក្លាហាននិងចាក់ខុបវិស័យខ្ញុំហើយនោះហើយដែលធ្វើឲ្យខ្ញុំមានថ្ងៃនេះពួកយើងចំណាយពេលនិងកម្លាំងចិត្តយ៉ាងច្រើនក្នុងការស៊ើបអង្កេតគ្រាន់តែដើម្បីផ្ទៀងផ្ទាត់ថា Richard O ពាក់ព័ន្ធនឹងស្រីយូផាខ្ញុំសង្ស័យមូលនិធិនេះជាជំរុកលុយស្រីយូផាប្រាសន្តិនីយភាពមូលនិធិក្រៅចុះបញ្ជីលាងលុយខ្មៅដែលបានពីការបោកប្រាស់តែបន្ទាប់ពីស៊ើបហើយស៊ើបទៀតប្រវត្តិរូបរបស់គេស្អាតស្អំគ្មានតួកាន់តែឥតខ្ចោះកាន់តែសង្ស័យបើគ្មានផតាំងពិតប្រាកដខ្ញុំជួយអ្វីមិនបានច្រើនទេសប្តាហ៍ថ្ងៃអ្នកណាត្រូវអ៊ីនធឺណិតបោកប្រាស់ពិតជាមិនសល់ដានអ្វីសោះតែម្ដងបើគេពិតជាពាក់ព័ន្ធនឹងស្រីយូផាមែននោះក្រុមបង្កបញ្ហានឹងពពួក account ខ្លាំងៗគ្រាន់តែបង្កើតប្រវត្តិរូបល្អៗលុបដានអាស្រ័យចេញមានអីពិបាកមនុស្សសម័យនេះពឹងលើអ៊ីនធឺណិតខ្លាំងពេកក្នុងការផ្ទៀងផ្ទាត់ការពិតឲ្យតែព័ត៌មានខ្លាំងៗមានច្រើនជាងព័ត៌មានពិតនោះការពិតនឹងកប់ចោលគ្មានអ្នកដឹងទេដូចខ្ញុំថាអញ្ចឹងព័ត៌មានមិនគ្រាន់តែអង្គុយជាតិកកាយនោះទេគឺត្រូវតាមឲ្យដល់កន្លែង
ហេតុអីលោកសម្រាប់ចាប់បញ្ជីនៅហុងកុង ខ្ញុំចង់ដាក់ស្មារតីភ្នំតាវរបស់ប្រជាជនហុងកុងឡើងវិញខំប្រឹងធ្វើការអត់ធ្មត់និងបង្កើនទ្រព្យសម្បត្តិដោយខ្លួនឯងខ្ញុំចង់ផ្សព្វផ្សាយស្មារតីនេះឲ្យដឹងពេញអាស៊ីតែម្ដងជួយមនុស្សកាន់តែច្រើននិងពំនាំយកសុភមង្គលដល់ក្រុមគ្រួសារជាច្រើន មិនហើយបានអ្វីខ្លះទេខ្ញុំមិនជឿថារីឆាតអ៊ូអាចហក់គ្រប់គ្នាដោយបន្សល់100ទេគួរតែមានកំណត់ត្រាវិជ្ជសាស្ត្រតាំងពីកើតរូបថតនៅសាលាអ្វីយើងធ្វើសិតតែមានកំណត់ត្រាទាំងអស់បន្តរកទៀតច្បាស់ជាមាន ខ្ញុំរកឃើញហើយ15ឆ្នាំមុនមានការដេញដាក់បង្ខំនៅតំបន់ជនក្រីក្រនៅអាស៊ីអាគ្នេយ៍មើលជាគាត់មែនទេ Grace ឲ្យលីយានចូលម្ដង Michael សុំការ បងម៉ែន Open Platform ផ្ញើព័ត៌មានលម្អិតមកលីយានកំពុងបញ្ជូនឲ្យបង Raymond ត្រៀមសាយ យើងតែរកឃើញអត្ថបទកាសែតមួយកាលពី15ឆ្នាំមុន Richard លោកនៅចាំបានទេ ជារូបលោកមែនទេ ខ្ញុំខំតែចរចាដើម្បីអ្នកគ្រប់គ្នាខ្ញុំនឹងជួយជាមួយនឹងអភិវឌ្ឍហើយម្នាក់បានសំណង$10,000,000តែត្រូវចាយ100,000ដើម្បីចុះឈ្មោះសិនមួយខែក្រោយមកនឹងបានសំណង$10,000នោះហើយគ្រប់គ្នាជោគលុយមកប្រគល់ឲ្យខ្ញុំនឹងចរចាជាមួយនឹងពួកគេបើសិនពួកគេបដូរចិត្តនោះពួកយើងនឹងមិនមានអ្វីទេ រូបថតនេះចេញពីព័ត៌មានអំពីករណីបណ្ដឹងចេញពីតំបន់ក្រីក្រដ៏ធំបំផុតក្នុងអាស៊ីអាគ្នេយ៍អតីតកាលរបស់លោកគួរតែនៅចាំបានហើយយើងបញ្ជូនអ្នកកាសាទៅសួរកន្លែងនោះហើយអ្នកភូមិជាច្រើននៅចាំលោកមិនភ្លេចឡើយថាលោកបានបាក់លុយសន្សំពេញមួយជីវិតរបស់ពួកគេតែអ្វីដែលយើងរកឃើញលើអ៊ីនធឺណិតវិញលោកអះអាងថាខ្លួនជាកូនអ្នកមានចំនួនទី3 រៀនចាប់ពីសាលាល្បីពួកយើងសង្ស័យថាលោកភូតកុហកអំពីប្រវត្តិរូបរបស់លោកមានអ្វីបកស្រាយទេ ខ្ញុំទទួលការនោះខ្ញុំមិនមែនជាកូនអ្នកមានចំនួនទី3កើតលើគំនរមាសប្រាក់ឡើយដើមទុនខ្ញុំដំបូងនោះគឺបានមកពីការបោកប្រាស់អ្នកសុំទៀតអតីតកាលដ៏ស្អុយនោះនឹងអាក្រក់ជូរចត់យ៉ាងនេះខ្ញុំពិតជាខ្មាស់ណាស់គ្រប់គ្នាគឺការមកមានអ្វីគ្រប់យ៉ាងគ្មានថ្ងៃយល់អារម្មណ៍ពួកអ្នកក្រចំនួនបានឡើយចឹងហើយនោះខ្ញុំធ្លាប់ក្រឬបានជាខ្ញុំជត់ពីភាពឈឺចាប់ការឈឺចាប់ដែលត្រូវបានគេជន់ឈ្លីកាលសម័យនោះក្រគឺជាបាបកម្មពីកំណើតមកមែនហើយខ្ញុំទទួលស្គាល់ខ្ញុំខ្លាញ់អត្តសញ្ញាណប័ណ្ណនិងប្រវត្តិសិក្សាតែខ្ញុំមានប្រវត្តិរូបល្អនៅលើក្រដាសខ្ញុំនឹងអាចចាប់ផ្ដើមជីវិតសាថ្មីបានហើយខ្ញុំនឹងបង្កើត FUI ឡើងវិញដើម្បីប្រាប់ដល់ជនក្រីក្រទាំងឡាយមានឱកាសខ្លាយទៅជាអ្នកមាននឹងគេដែរហើយឈប់រងការជិះជាន់តទៀត ខ្លះថានោះជាកន្លែងដែលការឆោបបោកតាមទូរស័ព្ទចាប់ផ្ដើម ខ្ញុំទទួលស្គាល់ថាក្រខ្ញុំទទួលស្គាល់ថាបោកមនុស្សតែខ្ញុំមិនពាក់ព័ន្ធជាមួយនឹងស្រីយុផាក់នោះឡើយនេះគ្មានផតតាំងមិនអាចចិត្តចោទខ្ញុំនោះទេ មុននេះមានរឿងអីហេតុអីបងម៉ែនចម្លែកម្លេះ មិនដឹងទេតែរីឆាតឲ្យបងម៉ែនមើលទូរស័ព្ទ Play វីដេអូពីកាមេរ៉ាសុវត្ថិភាព អូខេ ពង្រីកមើលទូរស័ព្ទ
រេម៉ុនមានឃ្លីបថ្មីចាក់ផ្សាយទៅដើម្បីជួយឲ្យគ្រប់គ្នាបានយល់របៀបនៃស្រីយូធ្វើការយើងបញ្ជូនអ្នកកាសែតឈ្មោះផានជឿអៅលោកចូលទៅស៊ើបអង្កេតគួរឲ្យស្ដាយចូលដល់ខាងក្នុងក៏បាត់ដំណឹងគេពួកយើងជឿថាអ្នកនៅខាងក្នុងវីដេអូនេះជាអ្នកកាសែតរបស់យើងផានជឿអៅធ្វើជាមេគីបែបណាមិនបានជាបណ្ដាយឲ្យគូនចៅទៅកន្លែងដែលមានគ្រោះថ្នាក់បែបនេះសួរកញ្ញាមែនទៅគេបញ្ជូនគេទៅរឿងនេះខ្ញុំបាទគឺជាម្ចាស់ក្រុមហ៊ុនមេទាំងមូលខ្ញុំតនិយាយនឹងគ្រប់គ្នាថាមិនថាទៅធ្វើបែបណានោះទេខ្ញុំត្រូវតែជួយគេឲ្យមានជីវិតមកវិញបាទឆាប់សម្ដែងទៅស្ដាប់សម្លេងសិនទៅពេលឯងធ្វើបាបឯងពេលខ្ញុំក៏ដូចគ្នាមុខញញឹមប៉ុន្តែចិត្តសាហាវយងក្នុងជីវិតសំខាន់មានបេះដូងជាអ្នកមានបេះដូងបែបពូអ៊ីការជជែកគ្នាលេងសើចបែបនេះមិនអាចជោគធ្វើជាផុសតាងបាននោះឡើយហ៎ខ្ញុំនិយាយមិននេះត្រឹមជាការសង្ស័យឥឡូវទើបមានផុសតាងរឹងទើបទៅដំណឹងពីការិយាល័យសន្តិសុខហុងកុងថាម៉ោង 7:10 នាទីយប់មានការជំនួយពីស្ថានទូតចិននិងស្ថានកុងស៊ុលចំនួន4ប្រតិបត្តិការសម្រាប់ចូលស្រីយូទទួលបានជោគជ័យនិងបានសង្គ្រោះជនជាប់ឃុំជាច្រើននាក់យើងទៅទទួលបានឃ្លីបដែលថតដោយអ្នកកាសែតយើងផានជឿអៅពីតំបន់ស្រីយូបើចង់ជោគជ័យមិនមែនបានតែសម្ដែងធំប៉ុណ្ណោះទេត្រូវលះបង់អ្វីគ្រប់យ៉ាងដាក់ឲ្យអស់ពីខ្លួនបោះជំហានទៅមុខប្រឹងឲ្យអស់ពីលទ្ធភាពខ្លាយទៅជាអ្នកមាន3ជំនាន់ចង់ញ៉ាំប៉ាគឺរាល់ថ្ងៃដែរទេចង់ញ៉ាំព្រួយត្រីរាល់ថ្ងៃដែរទេបើចង់ខំធ្វើការហើយរកលុយឲ្យបានច្រើនថ្ងៃនេះដេកនៅលើឥដ្ឋការ៉ូថ្ងៃស្អែកធ្វើជាថៅកែមនុស្សមានបេះដូងពីរមួយគឺបេះដូងលោកនុនមួយទៀតគឺជាបេះដូងមិនព្រមចោះចាញ់នឹងវាសនាមិនព្រមចោះចាញ់នឹងវាសនាមិនព្រមចោះចាញ់នឹងវាសនាជួនកែវលោកជឿឈឹងលោកត្រូវបានចាប់ខ្លួនសង្ស័យពីបទពាក់ព័ន្ធនឹងបណ្ដាញឆោបោកឆ្លងដែនលោកប៉ូលីសខ្ញុំរីកនឹងធ្វើជាសាស័យជួយលោកក្នុងការស៊ើបអង្កេតនេះឡំខ្លួនទៅនៅរសៀលនេះមានការច្រំច្រែងពីស្ថានទូតចិននិងស្ថានកុងស៊ុលទាំង4ប្រតិបត្តិការរួមសម្រាប់ចូលស្រីយូទទួលបានជោគជ័យនិងបានសង្គ្រោះជនជាប់ឃុំជាច្រើននាក់ប្រភពបានឲ្យដឹងថាក្នុងនោះរកឃើញបញ្ជីគណនីនិងកំណត់ត្រាធនាគារជាច្រើននិងផុសតាងបង្ហាញថាប្រភពលុយរបស់មូលនិធិហ្វូអ៊ីតំណែងជាបានមកពីការបោកប្រាស់ក្នុងតំបន់ស្រីយូផាហើយពួកគេមានផែនការលាងលុយទាំងនោះតាមរយៈការលក់ភាគហ៊ុនជាសាធារណៈប្រតិបត្តិការនេះបានកំទេចក្រុមអក្រិតជននេះបានយ៉ាងជោគជ័យហើយអ្វីដែលខ្ញុំចង់បញ្ជាក់គឺរឿងនេះបង្ហាញឲ្យឃើញច្បាស់នៅសារៈសំខាន់នៃសារព័ត៌មាននិងការស្វែងរកការពិតនិងការលើកកម្ពស់យុត្តិធម៌ក្នុងសង្គមគ្រប់គ្នាដែលពាក់ព័ន្ធស័ក្តិសមទទួលបានការសរសើរព័ត៌មានយប់នេះចាប់តែប៉ុណ្ណឹងខ្ញុំវិនហ៊ុយសិនរាត្រីសួស្តីលើកនេះការិយាល័យសន្តិសុខរួមជាមួយប៉ូលីសហុងកុងត្រឡប់មកវិញយ៉ាងសុវត្ថិភាពនិងបានសង្គ្រោះពលរដ្ឋហុងកុងចំនួន23នាក់ពីស្រីយុផាកបានដោយជោគជ័យរួមទាំងអ្នកកាសែតម្នាក់ទៀតជាដំបូងខ្ញុំសូមថ្លែងអំណរគុណដល់រដ្ឋាភិបាលមជ្ឈិមនិងរដ្ឋាភិបាលតំបន់រដ្ឋាភិបាលពិសេសដែលគ្រប់គ្រងមន្ត្រីជា100នាក់ពីបណ្ដាលផ្នែក
រួមគ្នាក្នុងប្រតិបត្តិការនេះនិងអរគុណដល់ប្រទេសជាប់ព្រំដែនទាំង4សម្រាប់កិច្ចសហប្រតិបត្តិការដែលពុំធ្លាប់មានពីមុនបានធ្វើឲ្យប្រតិបត្តិការចម្រុះជាតិសាសន៍ប្រព្រឹត្តទៅដោយជោគជ័យជាចុងបញ្ចប់សូមអរគុណមិត្តអ្នកសារព័ត៌មានទាំងអស់នៅទីនេះព្រោះការសហការរបស់គ្រប់គ្នាទើបធ្វើឲ្យយើងចាត់វិធានការយ៉ាងឆាប់រហ័សអរគុណអ្នកទាំងអស់គ្នាប្រតិទានមូលនិធិហ្វូអ៊ីរស័ព្ទបាត់ហើយខណៈភាគហ៊ុនប្រព័ន្ធផ្សព្វផ្សាយបែបប្រពៃណីខ្លាយជាអ្នកឈ្នះគួរឲ្យភ្ញាក់ផ្អើលដោយភាគហ៊ុន SNK បានហក់ឡើងខ្ពស់ជាង 15%លោកអូពន្យល់ពីតំណែងតំណងជាមួយនឹងគូចៅហោបន្តិចបានទេមិនពាក់ព័ន្ធជាមួយខ្ញុំឡើយលោកប៉ូលីសខ្ញុំគ្រាន់តែជាកូនអុកមួយគ្រាប់គ្រប់យ៉ាងគឺគូចៅហោជាអ្នករៀបចំឯកសាររបស់ហ្វូអ៊ីគឺជាការចុះហត្ថលេខាខ្ញុំអត់ដឹងរឿងអ្វីទេគឺគេបោកប្រាស់ខ្ញុំដូចគ្នាគេទើបជាថៅកែពិតប្រាកដនៅស្រីយូផាកខ្ញុំមានទម្លាប់មួយមិនថានៅក្នុងការរកស៊ីការប្រជុំឬក៏ការពិភាក្សាសំខាន់ខ្ញុំតែងតែថតសម្លេងទុកក្នុងទូរស័ព្ទបានប៉ូលីសព្រមទទួលស្គាល់ខ្ញុំថាជាជនរងគ្រោះដែរនោះខ្ញុំរីករាយនឹងបកគលផតតាំងទាំងអស់ជួយសម្រួលការស៊ើបអង្កេតបំបែកគ្នារកទៅIn the dark, silent and cold, layers of white eyes, they couldn't bind my soul. Then came the sunlight, it lit up the shadows. I started to grow, my fantastic tale unfold. But then all good times had been spent. My life seemed to come to an end. Another story once again started again. As I fly as a cloak of dandelion. When you see the tide, you know I'm on your side. Please don't cry. After my part in this precious time, I'll live my life, still living my life. ខ្ញុំនឹងដោះស្រាយឯកសារឲ្យនៅក្រៅឃុំអរគុណណាស់ជាយិនបងទៅក្រុមហ៊ុនរៀបចំឯកសារហើយចាំអូនខលទៅខាងជាយ៉ាងaccount ឯងត្រូវប្លុកហើយ follower ក៏អស់មិនគួរប្រញាប់ទេមិនបាច់អាណិតខ្ញុំទេជាមិត្តឬមិនមែនមើលមិនដឹងទេឯណាជំនួយការពេលឯងជួបបញ្ហាបាត់សមោឈឹងហើយពួកអាំងខ្លួនថាជា fan មិនសមជួយឯងព្រួតគ្នាជេរបងម៉ែនថ្ងៃនេះពួកគេបាច់ជា fan បងម៉ែនវិញខ្ញុំមិនត្រូវការឲ្យនាងធានាខ្ញុំចេញទេប៉ូលីសគង់តែដោះលែងខ្ញុំដដែលខ្ញុំគឺជាជនរងគ្រោះខ្ញុំក៏ចាញ់បោក Kingston ដែររឿងដែលថាខ្ញុំនៅពីក្រៅ FUI ឬចូលរួមបោកប្រាស់សុទ្ធតែមិនពិនឯងធ្លាប់ជួយខ្ញុំស្វែងរកការពិនឥឡូវចាប់ទុកថាខ្ញុំសងគុណឯងវិញឯងថាខ្ញុំអាត្មានិយមតែយ៉ាងហោចណាស់ខ្ញុំស្គាល់ខ្លួនឯងចុះឯងមិនទាំងស្គាល់ខ្លួនឯងជាអ្នកណាផងលក់សម្រស់ធ្វើរាជនីភិហ៊ុនធ្វើអ្នកសម្របសម្រួលវិបហាបងម៉ែនតើមួយណាជាឯង script ណាដែលលែងសរសេរពាក្យណាដែលចេញពីចិត្តពិនមិនមែនដើម្បីតែល្បីមកមុខទេទោះថ្ងៃនេះគ្មានរឿងកាត់ឡើងមិនយូរមិនឆាប់ឯងនឹងជំនួសដោយ KOL ដែលស្អាតជាងការជាងនិងសិចស៊ីជាងព្រោះឯងមិនដាច់ជឿលើអ្វីដែលកំពុងធ្វើអញ្ចឹងហើយទើបឯងធ្វើវាមិនសមទស្សនិកជនសប្តាហ៍ថ្ងៃនេះអាចមើលធ្លុះខ្ញុំប្រឹងសម្ដែងយ៉ាងនេះនៅតែមិនទាន់ល្អទៀតទេខ្ញុំជឿថាមនុស្សមិនចេះភូតកុហកជាមនុស្សដែលមានចិត្តល្អខាងក្នុងទៅ Open Platform ចាប់ផ្ដើមពីអ្នកកសែនរកបំណងដើមឯងមកវិញអរគុណចាំងជាយីអរគុណណាស់
គ្មានពានរង្វាន់គ្មានដែនដីថ្មីជីវិតម្ដងឡើងម្ដងចុះរក្សាអ្វីដែលមានក្នុងខ្លួនគឺឈ្នះបំផុតហើយ បងស្រីអាចមានសុវត្ថិភាពគឺជារឿងល្អបំផុតហើយកុំខំធ្វើការខ្លាំងពេកដាក់បាក់កម្លាំង រដ្ឋាភិបាលចង់ឲ្យបងបំបែកក្រុមហ៊ុនបានបងអាចលក់គ្រប់យ៉ាងបានមិនមែនឈ្មោះឬផ្នែកទូរទស្សន៍ឡើយនោះគឺលោកហ្វាងទុកឲ្យបងត្រូវតែរក្សាវាទុកឯងត្រូវជួយបង ឥឡូវបងស្រីអស់អីហើយក្តារអុកនេះបងយកវិញចុះកុំឆ្លក់វង្វេងនឹងវាខ្លាំងពេកគ្រាន់តែជាហ្គេមទេឈ្នះគឺល្អហើយតែបើត្រូវលះបង់ច្រើនពេកមិនសមតម្លៃទេ សមមិនសមមិនសំខាន់ទេបងធ្លាប់ឈ្នះបងធ្លាប់ចាញ់តែបងមិនដែលបោះបង់វាទេ SNK នៅតែជាសមរភូមិរបស់បង មិនមែនឲ្យបោះបង់ទេគឺឲ្យប្រឡែងតើទៅខ្ញុំគ្រាន់តែចង់បានសេរីភាពដេញតាមព័ត៌មានមិនដើម្បីក្រុមហ៊ុនមួយឬអ្នកណាឡើយ ឯងចង់ធ្វើដូចអាជីនណារស័តអណ្ដែតនៅខាងក្រៅ ផែនដីនេះធំណាស់មិនមែនមានតែសមុទ្រមួយទេពេលខ្ញុំដើរលេងចាប់ហើយខ្ញុំនឹងមករៀបរាប់ប្រាប់បង បងនៅចាំឯង ទំនងឆ្ងាញ់មែនអត្ថបទឯងចិត្តរួចហើយនៅ ណែជ័យជឿនអានឹងសម្រាប់ខ្លះទៅនេះស្ត្រីមានផ្ទៃពោះណា នាងនិយាយខ្លួនឯងថាអាចរ៉ាប់រងបានបើស្រួលដាក់នាងនឹងថាខ្ញុំមិនជឿនាងខ្ញុំធ្វើបាន ត្រាជ័យជឿនអាទិត្យក្រោយខ្ញុំនាំនាងទៅពិនិត្យសុខភាពសុំសម្រាប់មួយថ្ងៃ បានតារកមនុស្សមកជំនួសការងារហើយអាចច្បាប់បាន ឆ្ងល់ណាស់ថាមេទ្វីសៀវទ្រាំនឹងចៅជ័យជឿនបានច្បាច់ទៅ អ្នកចង់រៀបការសាងគ្រួសារជាមួយនាងពិបាកណាស់ទៅហើយចុះទម្រាំតែអ្នកដែលទ្រាំនឹងការដែលនាងចូលចិត្តធ្វើការថែមម៉ោងទៅខកណាត់រាល់តែពេលមិនដែលនិយាយផ្អែមល្ហែមសំដីគំរុះគំរើយនឹងឲ្យសារភាពតែ5វិនាទីទៀតនោះកាន់តែចាប់ហើយយើងអត់ចំណែនគេទេ បានកុំប្រកាន់គាត់អី បងម៉ែនមិនលេងចំពោះយើងមែនទេ សុខសប្បាយទេ បងម៉ែន អ្នកម៉ាក់ថ្មីថ្មោងសុខសប្បាយទេ គេមិនឲ្យខ្ញុំស្រួលធ្វើការសោះខ្ញុំចាប់ផ្ដើមវិលមុខនឹងចង់ក្អួនសរសេរអត្ថបទយឺតជាងមុន កំបន្តកូនអីធ្វើព័ត៌មានអាស្រ័យលើបេះដូងមិនមែនលើក្បាលពោះ មែនហើយគូនាំសំណាងឲ្យពួកជើងឥឡូវនេះ Open Platform គឺជាបណ្ដាញសារព័ត៌មានអនឡាញឈរនៅលំដាប់កំពូលប៉ុន្តែ SNK មានរឿងរ៉ាវរកម្មរកូសច្រើនមានផលប៉ះពាល់តែជាមួយមូលដ្ឋានគ្រឹះរឹងមាំច្បាស់ជាដណ្ដើមយកទំនុកចិត្តពីពលរដ្ឋបានវិញ នោះជាភារកិច្ចរបស់បង ខ្ញុំនៅពេលនេះជាអ្នកសារព័ត៌មានឯករាជ្យខ្ញុំរៀននឹងសហការជាដៃគូតែកុំរំពឹងឲ្យខ្ញុំនៅរហូតចាប់ដែររួចពីទ្រង់ច្បាស់ជាមិនចង់ចូលទ្រង់វិញទេ សុំទោស វ៉ាឃើញឡើងស្ទំហើយហុចទឹកទៀតហើយអី អរគុណលើកមុនចែករំលែកនឹងផ្ទៀងផ្ទាត់ការពិនតែលើកនេះផ្ទេរចំណេះដឹងទៅអ្នកចំនួនក្រោយក៏សពយកអាចកំបាំងធំតែម្នាក់ឯងមានន័យអីសំខាន់ផ្ដល់ឱកាសឲ្យអ្នកចំនួនក្រោយរៀនសូត្រនិងរីកចម្រើនគ្រប់គ្នាធ្វើសាក់សីឲ្យខ្ញុំគ្រប់គ្នាកំពុងលោមើលកុំថាខ្ញុំប្រឌិតរឿងឡើង ណែនរណាក៏សោបអាចកំបាំងធំទៅឯងកំពុងថាឲ្យអ្នកណា បងទៀតតែទំលីអាចកំបាំងខ្លួនឯង វ៉ាអាឡូ ណែសង្ឃឹមការបញ្ចប់នៅវគ្គនេះមិនមែនជាស្ទាយដដែលចុះធ្វើការបេសកកម្មភ្លាមរួចក៏មានអ្នកឈឺពោះកើតកូន ចាអរគុណរកឃើញចំណុចសំខាន់ល្អបំផុតហើយ អ្នកមីងខ្ញុំនៅទីនេះ ទីបំផុតឯងប្រាប់បង្ហាញមុខហើយហេតុអីមិនទៅចូលរួមការស៊ើបអង្កេតរបស់ចច បងម៉ែនគេជាកូនក្មេងទេ ដឹងទេថាកិច្ចវេះពីតុលាការអាចជាប់គុកបាន ក្រោយពីរឿងនោះកើតឡើងខ្ញុំបានទៅរៀននៅក្រៅប្រទេសម៉ាក់ខ្លាចខ្ញុំនឹកឃើញរឿងអតីតកាលមិនល្អប៉ះពាល់
ផ្លូវចិត្តនិងការសិក្សារបស់ខ្ញុំទើបមិនឲ្យខ្ញុំមកវិញឥឡូវ holiday ខ្ញុំក៏មកហុងកុងមកជួបអ្នកមីង ឯងបានមើលពីការស៊ើបអង្កេតរបស់តុលាការទេ ខ្ញុំបានមើលតែអ្វីដែលទាំងអស់គ្នានិយាយមិនមែនពិតទេ អញ្ចឹងអ្វីជាការពិត លោកពូបានជួយខ្ញុំមិនបានជាគាត់ស្លាប់បាត់ហើយដូច្នេះខ្ញុំមិនខ្វល់ថាអ្នកផ្សេងនិយាយអ្វីទេលោកពូជាហេរ៉ូសម្រាប់ខ្ញុំជានិច្ច My heart, beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear. អាឡូលោកប្តីត្រូវហើយទើបតែចេញពីធ្វើការ It's hard, you still have got to try, 'cause the truth will never die. អូខេទុកថាពួកយើងពិតជាកំពុងសហការគ្នាទៅចុះខ្ញុំសួរមួយឆ្លើយរត់ខ្ញុំនឹងទឹកចិត្តពួកឯងអ្នកណាជាមិត្តចាស់នៅលើបាច់ផ្កាឆាប់សារភាពភ្លាមមក មិនមែនខ្ញុំទេ កាន់តែមិនមែនខ្ញុំគឺខ្ញុំគ្រាន់តែទ្រាំមើល Kingston ធ្វើចរិតអ្នកធំមិនបានតែប៉ុណ្ណឹង មិនដែលគិតសោះថាឯងហ៊ានធ្វើរឿងបែបហ្នឹង ខ្ញុំមិនជឿថាខ្លួនឯងហ៊ានធ្វើរឿងឈួតបែបហ្នឹងដែរ រីកចម្រើនហាញតា ឈីដើម្បីកិច្ចសហការល្អ I can see myself as crystal clear. Found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I'll make it clear in my mind. It's hard, you still have got to try, 'cause the truth will never die. For always on the way, all the time. Try to brighten up your eyes, 'cause the truth will never lie. Swipe away, I'll make it clear in my mind. Deep inside there's a lullaby, just we didn't realize. For always on the way, all the time. In the darkness, see the real